ប្រតិភូនំដែលសំដៅទៅលើការជួយកសិកម្មពាណិជ្ជកម្មឧស្សាហកម្មបុគ្គលិកគឺមិនខុសពីចិត្តរបស់វិស័យជាង2000ឆ្នាំមុនរបស់ពុទ្ធបរិបាយទីនៅក្នុងអាណាចក្រឧត្តមតែមានវិស្រីទៅកូនទៅស្បតែឆ្ងាយពីគេនេះទេបាត់ខ្សែទៅជារស់នៅតាមកន្លែងនិងតាមបណ្ដោយផ្លូវបាត់ដោយផ្លូវទឹកអួយតែមានចរាចរណ៍លែងស្ងាត់ពួកទៀតបាត់ទេមិនទុកអើសកែវណ្ណោតែខោតទៅគាត់ហើយខ្ញុំសូមឲ្យក្រុមការងារតែជប់ធ្វើខុសទុកតាមបណ្ដោយ100បាច់ពេលដែលចាប់ធ្វើការថាឲ្យ20ឆ្នាំក្រោយនៅពេលដែលសេដ្ឋកិច្ចលោកតាមវាប្រែប្រួលយ៉ាងម៉េចនេះតម្លៃដាក់ពុកអត់បានទៅវិញតែនេះគឺជាបែបតែតោះតែយើងក៏ដូចជាស្បធ្វើបែបទី13ទីយកទៅទីយកតារាពលកកម្មចែកចាយកកកម្មអពុនបងថាពុកគុំតែគេនឹងថាឡើងយើងគុំតែនេះជំនួសមកឲ្យរីដកកម្មបន្តវិញទៅខ្ញុំសូមបណ្ដាញបន្តលើគំរូវិរៈភាពបោតតងរបស់បព្វរៈនៅព្រះជន្មស្នាជាតិនៅស្នាអសន្តិភាពរបស់យើងបាទតែសំខាន់បំផុតយើងក៏អាចប្រាប់យើងក៏អាចឲ្យដូនតាយើង2000ឆ្នាំមុនតែដូចខ្ញុំគិតថាក៏មានការខោបស្ដាប់នៅពេលដែលប្រទេសយើងធ្លាក់ទៅពេលដែលតម្លៃគាត់តសាងអាណាចក្រឧត្តរភពរីចម្រើនប៉ុន្តែចាប់ផ្ដើមពីសម័យអង្គរយើងក៏បែកបាក់500ឆ្នាំពុទ្ធបរិយយើងក៏មានការដឹកទៅដែរ
ណាសមហតោព្រមចារិសុភតេកណាកាយកម្មងវាចាកម្មងពតេកណាពតេកណាកម្មងពតេកណាត្រាថ្វាយបង្គំព្រះអង្គគ្រូព្រះអនុគ្រូគ្រូទៀងបានសូមគោរពបងស្រីឯករាជ្យអភិបាលរងនៃក្រាអភិបាលគ្រូទៀងបានសូមគោរពលោកចាន់សរយមីគុំសេវងជាទីគោរពកាន់ជាទីបន្តនេះខ្ញុំសូមអនុញ្ញាតអាពាក្យដូចតទៅតំណាងឲ្យយើងខ្ញុំតំណាងឲ្យព្រះសង្ឃព្រះសង្ឃគណៈកម្មការវត្តគណៈកម្មការវត្តពុទ្ធបរិស័ទពុទ្ធបរិស័ទមន្ត្រីរាជការរាជការតំណាងប្រដាប់អាវុធតំណាងប្រដាប់អាវុធជាជាប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងសតិយោវាចារសត្រោគោនិសុនេទេវតាប្រាយុស្ទីទីកៃកោវិយសោមអញ្ញាចិលគលមេតិសោភិអាយុវេបាទ
ពីកាមេរ៉ាសិនទៀតទីកោសទៀតដល់កាមេរ៉ាម្ដង